នឹងស្ដាប់កំសាន្តបទចម្រៀង3បទដែលសម្ដែងដោយក្រុមវត្តី Ganiva សូមអបអរសាទរបានខ្លាំងខ្លាំងតគ្នាបងនាងខ្ញុំសូមជម្រាបសួរដល់ពុកម៉ែបងប្អូននៅទស្សនានាទីនេះក៏នៅតាមកែដ្ឋានផងដែរជួបជាមួយក្រុមនាងខ្ញុំបតីកានីវ៉ាអូខេបាត់ទី2គឺមានចំណងជើងថាយើងជាស្ត្រីThank you.
ាត់ទៀត Hit the road check បន្តែបែបចង្វាក់រឿងផាំងតិចលាយអូស្ដាយគាត់ពុកកចូលមិញចាឡើងហើយឡើងហើយឡើងហើយឡើងមករត់មកបណ្ដោយខ្ញុំឃើញឡើងតែម្ងៃហ្នឹងគេធម្មតាហ្នឹងហ៎ឡើងតែម្ងៃមែនគេធម្មតាខ្ញុំសួរគាត់អូខេ come here please ខ្ញុំសួរខ្ញុំសួរគាត់ចេះនិយាយខ្មែរទេគាត់ចេះចេះជំរាបសួរជំរាបសួរអរគុណជំរាបសួរអរគុណជំរាបសួរជំរាបសួរបាទជំរាបសួរជំរាបសួរចាអូមានឈ្មោះអ្វីដែរខ្ញុំឈ្មោះ Danzo បាទអូតាមពិតគាត់គាត់បាននិយាយភាសាខ្មែរទាំងអស់គ្នាបាទសុខសប្បាយទាំងអស់គ្នាបងប្អូនឆ្លើយសុខសប្បាយទាំងអស់គ្នាមួយអាកូនសុំស្គាល់ឈ្មោះម្នាក់ម្ដងផងអឺខ្ញុំឈ្មោះបតីបងបាទបតីឈ្មោះអីមិញអរជីសឺមកប៉ាឡតុយចុំវិស័យមិញវិស័យមិញប្រាំងអូខ្ញុំនិយាយប្រាំងមិញហ៎សឺមកប៉ាឡគេចង់ឆ្លើយខ្លួនណៃហ៎ពូមកប៉ែលអូមកប៉ែលហ្នឹងបាទមានសួរឈ្មោះអីដែរឈ្មោះអីដែរសុំឈ្មោះម្ដងទៀតសុំសុំឈ្មោះម្ដងទៀតអូខ្ញុំឈ្មោះ Danzo កូន Danzo Danzo បាទ Danzo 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 អូខេ good name Danzo ខ្ញុំឈ្មោះវិជ័យវិជ័យបាទខ្ញុំឈ្មោះ Alan ខ្មែរទេបាទអីមិញបើជួបនៅក្រៅអីជាពិសេសនៅបាប្រាំងអីថាអូរឿង sorry sorry ហ្មងអូ sorry sorry អង់គ្លេសកំបានខ្មែរសំសំពុកមាត់ឲ្យយូរឆ្នាំនៅជាស្រី3ខែបងអូ3ខែមកប៉ុណ្ណឹងមានបដោះហ៎អត់ផងអត់ទេណាអូតាមពិតដោយសារគាត់គាត់របៀបថាមានស្រូនដូចជាកូនកាត់ចឹងណាបាទអរគុណបតីវិញចឹងឥឡូវមានសម្រាប់បងមិនដែរពេលបានចូលរួមក្នុងកម្មវិធីរតីកំសាន្តអឺរំភើបដោយសារអីជាលើកទី1របស់ខ្ញុំក្រុមរបស់ខ្ញុំនៅលើឆាកនឹងជា live live ផ្ទាល់ចាចាក្រុមហ្នឹងមានទាំងអស់បានន័យថាយើងគឺជា single tour តែម្នាក់ឯងណាបាទអ្នកជំនាញទូលអ្នកជំនាញទូលហើយទៅរុះរើយរបស់គេទៀតហើយយកអត់នៅស៊ូស៊ូអត់នៅចា
អស់ហើយបាទឥឡូវខ្ញុំដឹងថាបងចង់ធ្វើអីហើយតាន់សូខ្ញុំសូមឲ្យជួយលេងតិចតិចម្ដងបានទេព្រោះខ្ញុំចាប់អារម្មណ៍នៅពេលដែលគាត់សូឡូឲ្យខ្លាំងអាកាសយេបាទអ៊ីនត្រូឲ្យសូមកាយវិការផងកាយវិការយើងកាយវិការកកាយវិការក្បាលរបស់យើងអូខេចាគាត់បកកាយវិការបាយទៅមុខទស្សនជនអូខេចា1 2 3កតុនណាកតតិតតិតយ៉ាអានឹងខែថាស្ដាយអូអស់ហើយអស់ហើយយ៉ានៅទៀតអូខេ strong ខ្លាំងបាននោះចាញ់ខ្ញុំមកខ្ញុំនោះចេះអូ sorry វាមិនដែរណាកែកេះមកដល់ខ្នោនេះខ្នោឯងអេហ្វាយរត់ណាស់មកសូនហ្នឹងមានលុយទិញអាដែងអ្នកសងគេអត់សងគេលើសងសៃបានសងគេលើអូកូឡាមើលសំដងតេតិចតេតិចខ្សែឬរៀងតូចតូចហឹមអត់ស្ទើដៃគូសំចិត្តអត់កញ្ចក់ហើយនឹងចិត្តស្គួតមែនទេឈប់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 គាត់ត្រឡប់នេះប្រយ័ត្នខូចឧបករណ៍គាត់ចាសុំតិចសុំតិចលេងមែនទេណាអូច្រឡំកកកកកកាគេគេកកកកកាគេគេតោះបងប្អូនតែដៃឲ្យសែនរតនាមួយមកកំ pl ែងអត់កប្លែងណាស់ឥឡូវអរគុណច្រើនហើយសម្រាប់បតីគឺជាសមាជិកថ្មីរបស់ TMS ណោះចាបងចាមានអារម្មណ៍មិនដែរនៅពេលដែលបានចូលរួមជាសមាជិកនៅ TMS របស់យើងចាខ្ញុំមានអារម្មណ៍ថាសប្បាយមែនទែនដោយសារតាំងពីខ្ញុំចូល TMS មកគាត់រៀបចំ event ឲ្យខ្ញុំបានច្រើនហើយក៏យកចិត្តទុកដាក់ខាងខ្ញុំដែរចាចាអរគុណច្រើនហើយមានពីបអីចុងក្រោយនិយាយទៅកាន់ទស្សនិកជនជាពិសេសថ្ងៃនេះខ្ញុំសូមអរគុណទស្សនិកជនទាំងអស់គ្នាក៏ដូចជាម៉ាក់របស់ខ្ញុំក៏គាត់មកចូលរួមដែរជាពិសេសនឹងអរគុណ True Citizen ដែលផ្ដល់ឱកាសឲ្យពួកខ្ញុំទាំង4នាក់បញ្ចេញនៅចាសមត្ថភាពចាអរគុណច្រើនអរគុណអរគុណអរគុណអ្នកទាំងអស់គ្នា Thank you អបអសាទរអបអសាទរជូនដល់បតី Ganiva ចាបាទក៏សូមអភ័យទោសផងដែរសិនជាដល់សូSee you next time. Come here, come here. Dance. ឃើញអត់កាត់ខំមែនកាត់ខំមែនយើងនេះឃើញអូខេ Zoom មកវិញទៅអរគុណច្រើនចាំវគ្គក្រោយ